All right. Good evening, everybody. And I want to officially welcome all of you to the first edition of the 2026 Eagle 5 International School Fun Friday. For today, we will be doing something, we will be talking about something that is very, very interesting and it's very important to Cambodians. អូខេសូមស្វាគមន៍មកកាន់ថ្ងៃសុក្រជាដែលជាថ្ងៃ Fun Friday ជាថ្ងៃដែលរីករាយថ្ងៃចុងសប្តាហ៍ហើយថ្ងៃនេះគាត់នឹងមានអ្វីដែលគួរឲ្យចាប់អារម្មណ៍ហើយពិសេសថ្ងៃដែលពិសេសនាំមកបង្រៀនពួកយើងគ្រប់គ្នា All right, let me take you down the memory lane. As far back as 1975, តោះឥឡូវគាត់នឹងនាំយើងទៅកាន់ឆ្នាំ1975 there was a group called the Rogue Khmer or the Red Khmer. គឺមានក្រុមមនុស្សមួយដែលយើងហៅថាខ្មែរក្រហម These people made life very difficult for many Cambodians during that time. ក្រុមមនុស្សនេះគឺធ្វើឲ្យជីវិតជាច្រើននៅក្នុងប្រទេសកម្ពុជាគឺវេទនាអំឡុងពេលឆ្នាំនោះ They have a different belief. ពួកគេមានជំនឿផ្សេង They want everybody in Cambodia to be at the same level. ពួកគេចង់ឲ្យមនុស្សគ្រប់គ្នានៅក្នុងប្រទេសកម្ពុជាគឺមានកម្រិតស្មើគ្នាតែមួយកម្រិតតែប៉ុណ្ណោះ So they don't want people to go to school. They don't want children to go to school. They don't want parents that are working at Phnom Penh and other cities to go to work. They want everybody to live in the province and be farmers so that everybody will be in the same level. ពួកគេអត់ចង់ឲ្យក្មេងៗទៅសាលាហើយពួកគេអត់ចង់ឲ្យពុកម្ដាយអីទៅធ្វើការនៅទីក្រុងអត់ទេគឺពួកគេឲ្យគ្រប់គ្នាប្រជាជនគ្រប់គ្នាគឺនៅកម្រិតតែមួយគឺធ្វើកសិកម្ម Now, this time of hardship, because of that, they started to kill the people that were going to work. And so many Cambodians suffered. So many Cambodians, my people, lost their lives. អំឡុងពេលនោះគឺអំឡុងពេលដែលឈឺចាប់ខ្លោចផ្សាបំផុតដោយសារប្រជាជនគឺមានការឈឺចាប់ជាពន់ពេករងទុក្ខវេទនាហើយពួកគេបានបាត់បង់ជីវិតដ៏ច្រើនលើសលប់ This period lasted from 1975 to 1979. បាទអំឡុងពេលនេះគឺហេតុការណ៍នោះគឺចាប់ផ្ដើមពីឆ្នាំ1975ទៅដល់1979 On the 7th of January 1979, នៅថ្ងៃទី7មករាឆ្នាំ1979 this group called the Red Khmer were defeated. 75 or 79 1979, 7th of January 1979, the group were defeated. They won. The Khmer people won them. my people Yeah, victory. That was Okay. the day the victory came. បាទជាថ្ងៃដែលខ្មែរបានឈ្នះបានជ័យជំនះ Now, that day being the 7th of January 1979, from that day, Cambodians started celebrating that day as the victory over genocide day. បាទដល់ថ្ងៃទី7មករាឆ្នាំ1979គឺជាថ្ងៃដែលយើងបានប្រារព្ធពិធីជ័យជំនះលើរបបប្រល័យពូជសាសន៍ So every 7th of January in Cambodia is being celebrated as Victory over Genocide
day. បាទគឺថ្ងៃ7មករាជារៀងរាល់ថ្ងៃ7មករាជារៀងរាល់ឆ្នាំគឺយើងប្រារព្ធពិធីជ័យជំនះលើរបបប្រល័យពូជសាសន៍7មករា Now let's go into the studies. តោះឥឡូវសូមចូលសាច់រឿងតែម្ដង The 7th of January is very important national holiday in Cambodia. 7មករាគឺជាថ្ងៃដែលពិសេសគឺជាថ្ងៃឈប់សម្រាកជាថ្ងៃបុណ្យជាតិនៅក្នុងប្រទេសកម្ពុជាទាំងមូល It is called Victory over Genocide Day. គឺត្រូវបានដាក់ឈ្មោះឬក៏យើងហៅថាពិធីបុណ្យជ័យជំនះលើរបបប្រល័យពូជសាសន៍ On 7th January 1979, នៅថ្ងៃទី7មករាឆ្នាំ1979 the Khmer Rouge regime was defeated. របបប្រល័យពូជសាសន៍គឺត្រូវបានដួលរលំ This ended a very dark and painful time in Cambodian history. គឺវាបញ្ចប់ឬក៏ដួលរលំដោយភាពសេចក្តីឈឺចាប់ដោយភាពទុក្ខព្រួយដោយភាពទុក្ខសោកបំផុតរបស់ប្រជាជនកម្ពុជា The time when many people suffered and lost their lives. គឺជាពេលវេលាដែលប្រជាជនកម្ពុជាមានការរងទុក្ខវេទនាសពគ្រប់បែបយ៉ាងហើយជាពេលវេលាដែលប្រជាជនកម្ពុជាបានបាត់បង់ជីវិតជាច្រើនអ្នក Why is 7th of January important in Cambodia? ហេតុអ្វីបានជាថ្ងៃ7មករាគឺជាថ្ងៃដែលសំខាន់សម្រាប់ប្រទេសកម្ពុជាយើង Number one, it marks the end of genocide in Cambodia. មួយគឺបញ្ចប់របបប្រល័យពូជសាសន៍វេទអរគ្នាខ្ញុំចង់បន្ថែមបន្តិចប្រល័យពូជសាសន៍មានយ៉ាងម៉េចបើសង្គ្រាមឈ្លានពានដោយរុស្ស៊ីឈ្លានពានអ៊ុយក្រែនអញ្ចឹងមានន័យថាសម្រាប់ជនជាតិផ្សេងគ្នាដោយថៃឈ្លានពានយើងអញ្ចឹងសម្រាប់ជនជាតិផ្សេងគ្នាប៉ុន្តែនេះរបបប្រល័យពូជសាសន៍មានន័យថាប្រល័យពូជសាសន៍ឯងខ្មែរសម្រាប់ខ្មែរយើងមើលបើសិនជាយើងបាញ់ខ្មែរបាញ់ជនជាតិយើងវាយជនជាតិយើងធ្វើទរណកម្មជនជាតិខ្លួនឯងឃើញទេវាឈឺចាប់ប៉ុណ្ណាយើងសម័យមើលសម្រាប់គ្នាឯងហ្នឹងសម្រាប់ជនជាតិឯងហ្នឹងធ្វើទរណកម្មជនជាតិឯងឃើញទេហើយឈើលឺចាស់ហើយយើងមើលឯកសារយោងលឺចាស់និយាយហើយមើលឯកសារយោងពេលហ្នឹងគេសួរគេប្រជុំអញ្ចឹងប្រជុំជួរអញ្ចឹងគេសួរថាអូពីមុនមកអ្នកណាគេធ្លាប់ធ្វើគ្រូបង្រៀនលើកដៃអញ្ចឹងលើកដៃជ្រងគិតថាចេះអូប្រហែលជាគេរៀបចំថ្នាក់ដឹកនាំថ្មីហើយគេចង់ដឹងថាអ្នកចេះក្នុងភូមិនោះមានប្រមាណអ្នកអញ្ចឹងអញអ្នកចេះដែរលើកដៃសិនបាទអញ្ចឹងគេឲ្យទៅមកដុំហើយអ្នកណាគេធ្លាប់ធ្វើមេឃុំលើកដៃហើយអ្នកណាគេធ្លាប់ធ្វើប៉ូលីសលើកដៃហើយអ្នកណាគេធ្លាប់ធ្វើដុកទ័រលើកដៃគេដាក់មកដុំអញ្ចឹងគេដឹកឡានទៅគេថាអង្គការនាំទៅគ្រប់គ្រងតំបន់នេះតំណែងនេះនៅនេះមានណាដាក់ឡានទៅបាញ់ចោលអញ្ចឹងយើងបាត់បង់អ្នកចេះអស់អាលីងចុះសម្រាប់ដុកទ័រសម្រាប់វិស្វករសម្រាប់គ្រូបង្រៀនសម្រាប់ប៉ូលីសអស់យើងមើលមុនហ្នឹងគឺសម័យសង្គមរាជនិយមប្រទេសគេមករៀនសាកលវិទ្យាល័យមករៀននៅប្រទេសយើងឃើញលយហ៎យើងរាល់ថ្ងៃយើងចង់រៀនសាកលវិទ្យាល័យតយើងទៅរៀនស្រុកគេប៉ុន្តែសម័យសង្គមរាជនិយមគឺគេមករៀនស្រុកយើងហើយយើងមានរោងចក្រផលិតកៅស៊ូកង់ផលិតកង់ផលិតម៉ូតូផលិតឡានរោងចក្រផលិតគ្រឿងបរិក្ខារពេទ្យគ្រឿងបរិភោគត្រីខយើងមានសម្លៀកបំពាក់យើងមានសពគ្រប់នាំទៅបារាំងនាំទៅអូស្ត្រាលីទៅស្រុកគេប្រទេសនេះបានទេតទៅពេលមកសម័យបល័យពូជសាសន៍នេះបាទគឺយើងសម្លាប់ពូជសាសន៍ឯងរង្គាលបាត់បង់ជីវិតឈឺចាប់យល់អត់ហើយយើងបាត់បង់អ្នកចេះច្រើនណាស់ពេលហ្នឹងអូខេយើងមើលយើងយក2025ដកយើងយក1979ដក1975ទៅវា74ឆ្នាំមានន័យថា3ឆ្នាំ8ខែ20ថ្ងៃថៃបាញ់យើងតែប្រហែលអាទិត្យសោះយើងវេទនាចុះ3ឆ្នាំ8ខែយើងមើលអូខេអញ្ចឹងចង់ឲ្យពួកយើងយល់កុំចេះតែសើចចេះតែសប្បាយយើងសម័យ
ហើយយើងដកទៅយើងយកឆ្នាំ2025ដកឆ្នាំ1979ដកអស់នេះឃើញប៉ុន្មានដកមើល2025ដក1979ដកទៅឃើញប៉ុន្មាន2025ឥឡូវយើង2021តែយើងយក2025ចុះព្រោះអីទៅចូល26ដក1975ឃើញប៉ុន្មានបាទ46ឆ្នាំយើងមើលយើងទៅមិនបានសន្តិភាព46ឆ្នាំទេខ្លីមែនទេបងឈើតែ6ឆ្នាំព្រោះឈើឥឡូវ40ហ្នឹងបងឈើតែ6ឆ្នាំអញ្ចឹងខ្លីណាស់ហើយយើងបានវិវត្តមកដល់ពេលនេះយើងគិតមើលមិនងាយទេយើងមើលគ្រួសារយើងរំតែបានវិវត្តមកប៉ុណ្ណឹងចុះនេះប្រទេសខ្ទេចទាំងមូលឥឡូវយើងមើលសាលារៀនដោះដូចផ្សិតគ្រាន់តែសាលាម្ដុំនេះរាប់ផ្លេចផ្លូវភូមិនេះមានបេតុងគ្រប់ភូមិអស់ហើយអូខេយើងមានកស៊ូយើងមានរោងចក្រយើងមានអាគារជ្រុងច្រាំងយើងមានសួនច្បារយើងមានអីរយៈពេល40ឆ្នាំគឺយើងបានងើបមកហើយយើងធ្វើបានប៉ុណ្ណេះឈើគិតថាអស្ចារ្យណាស់អូខេវាខ្លីមែនតើព្រោះឈើ20ឆ្នាំឈើ30ឆ្នាំ40ឆ្នាំខ្លីមែនតើហើយសេរីភាពនៅវៀតណាមដូចឈើប្រាប់នៅវៀតណាមស្អីក៏យកពន្ធដែរប៉ុន្តែយើងនេះរកស៊ីសេរីហើយបើជិះម៉ូតូវិញអនុវិទ្យាល័យជិះម៉ូតូសេរីហើយនៅវៀតណាមអត់ទេណាគឺអត់មានឲ្យយើងជិះសេរីទេយើងមិនទាន់គ្រប់អាយុផងជើងមិនទាន់ដល់ដីផងបោះម៉ូតូបាត់ហើយបាទនៅស្រុកគេអត់ទេណានៅស្រុកគេអត់ទេស្អីក៏គេយកពន្ធដែរប៉ុន្តែយើងសេរីភាពស្រួលណាស់ចង់បើករកស៊ីអីក៏អត់មានណាគេយកពន្ធដែរមើលអ្នកលក់តាមតូបតាមអីបើកតារាងបាល់នៅវៀតណាមអត់មានតារាងបាល់អត់មានតវ៉ូលទេណាអត់មានតវ៉ូលអីស្កឹមស្កៃអីអត់ទេយើងមើលប្រកួតបាល់ថ្នាក់ជាតិទាំងមូលតារាងបាល់កលៈខៈអត់មានតវ៉ូលអីទេប៉ុន្តែយើងតវ៉ូលប៉ុណ្ណាណីហើយអត់មានអស់ពន្ធ100ទេរកស៊ីសេរីប៉ុន្តែនៅតែអត់ចេះរកចេះតែបន្ទោសគេបន្ទោសរាជរដ្ឋាភិបាលបន្ទោសអញ្ចេះបន្ទោសអញ្ចោះតែអត់បន្ទោសខ្លួនឯងទេ7ថ្ងៃផឹកបនខ្មោចផឹកខួបកំណើតផឹកទិញម៉ូតូថ្មីផឹកទិញឡានថ្មីផឹក birthday ផឹកកឋិនផឹកភ្ជុំផឹកសៅរ៍អាទិត្យផឹកបនដាភូមិផឹកអីទៀតមកជួយរាប់ឈើការផឹកដាលៀនផឹកអីទៀតឆ្លងឆ្នាំផឹកឡានផ្ទះផឹកសែនក្បាលទឹកផឹកចូលណាំចិននោះសវឹងខ្មែរនេះអីទៀតប្រឡងធ្លាក់ផឹកប្រឡងធ្លាក់ផឹកដែរប្រឡងជាប់ផឹកដើរលេងផឹកឆ្លងឆ្នាំម្សិលមួយថ្ងៃនេះផឹកទៀតខ្មែរយើងផឹកពេកហើយតែមានលុយណាសល់ឲ្យមានមិនកឋិនផឹកអំបុកផឹកអីទៀតដល់ឋានៈគូកូនខ្ចីគូកាត់កូនមកផឹកទៀតអាធ្វើរួមគូនោះផឹកទៀតម៉ាក់មកអញទៅធ្វើរួមគូថ្មីមកផឹកទៀតផឹកពេកហើយឲ្យសល់មិនលើតោះអញ្ចឹងគិតមែនតើអូខេ So take it again. Number one reason why 7th of January is important in Cambodia. តោះយើងត្រឡប់មកវិញបន្តិចទី1ហេតុអ្វីបានជាថ្ងៃ7មករាគឺជាថ្ងៃសំខាន់នៅក្នុងប្រទេសកម្ពុជា It marks the end of genocide in Cambodia. គឺជាថ្ងៃដែលបញ្ចប់របបបល្ល័យពូជសាសន៍នៅក្នុងប្រទេសកម្ពុជា Number 2, it remembers the lives of people who suffered and died. លើក2គឺគេប្រារព្ធពិធីហ្នឹងគឺចង់ឲ្យប្រជាជនក្នុងប្រទេសនឹកឃើញរលឹកនៅការបាត់បង់អាយុជីវិតរបស់ទាហានរបស់ប្រជាជនយើងហើយនឹងការរងទុក្ខវេទនានៅក្នុងរបបហ្នឹងកុំឲ្យយើងភ្លេច Number 3, it celebrates peace, freedom and a new beginning for the country. 3គឺគេធ្វើពិធីហ្នឹងគោលបំណងគឺដើម្បីឲ្យយើងប្រារព្ធនៅសន្តិភាពដែលយើងបានឈ្នះអូខេប្រារព្ធនៅ freedom សេរីភាពដែលយើងអាចដើរហើរខួបកំណើតការបុណ្យអីគ្រប់បែបយ៉ាងនេះ3 the number
third is That's number 3. Celebrate peace, freedom, and a new beginning for the country. បាទចុងក្រោយគឺឲ្យយើងនឹករលឹកនៅការចាប់ផ្ដើមឡើងវិញចាប់ផ្ដើមស្កសាងប្រទេសចាប់ផ្ដើមរស់ឡើងវិញពីរបបដ៏ឃោរឃៅនឹងគាត់អត់ How do people remember this day? ឥឡូវយើងមើលតើប្រជាជនអឺនឹករលឹកថ្ងៃបុណ្យហ្នឹងដោយរបៀបណា Number 1, national ceremonies and speeches are held on that day. គឺគេធ្វើអញ្ចេះគឺប្រទេសយើងទាំងមូលគឺជាឲ្យឈប់សម្រាកទូទាំងប្រទេសមួយទៀតឲ្យនិយាយឬក៏ចែកចាយអំពី7បុណ្យ7មករាហ្នឹងណាឲ្យចែកចាយនិយាយហើយថ្លែងសន្ទរកថាជាសាធារណៈអំពីបុណ្យ7មករាជ័យជំនះលើរបបប្រល័យពូជសាសន៍ហ្នឹង People remember history and pray for peace. ហើយឲ្យប្រជាជនគឺមានអនុស្សាវរីយ៍អំពីដែលយើងទទួលបានសន្តិភាព Pray for peace. People remember Hi. history and pray for peace. បាទឲ្យចងចាំប្រវត្តិសាស្ត្រណាឲ្យប្រជាជនចងចាំប្រវត្តិសាស្ត្រហើយបួងសួងបន់ស្រន់សុំសន្តិភាពកុំឲ្យមានសង្គ្រាមអញ្ចឹងរបបប្រល័យពូជសាសន៍អញ្ចឹងកើតឡើងម្ដងទៀត And number 3, students learn about the importance of peace and unity. ហើយចំណុចមួយនេះគឺចង់ឲ្យនេះសិស្សានុសិស្សប្រជាជនរៀនអំពីតម្លៃនៃសន្តិភាពពីមុនមកយើងធ្លាប់តែស្អីទៅសន្តិភាពតតាយើងមានសង្គ្រាមមួយថៃមកប្រើទៅបានយើងដឹងថាអូសន្តិភាពវាយ៉ាងម៉េចយើងឃើញទេមិនថាពេទ្យមិនថាដុកទ័រមិនថាអីទាំងអស់គឺរត់ចូលត្រង់ស្អីទាំងអស់មានសាលារៀនអត់យើងធ្វើពេទ្យអីនៅទៅនួយទៀតអត់ដាក់មកស្អាក្របប៉ុនមកហើយហ៎រត់ចូលត្រង់ស្អីសិនហើយមានធនាគារអីនៅបើកអីអត់ចូលត្រង់ស្អីសិនហើយហើយមានអីចង់ទៅដេកពូកអីមិនសិនទៅជាអីមានទេអត់ទេដេកដីត្រង់ស្អីសិនចូលតង់សិនហ៎ត្រូវអត់នេះប្រហែលថ្ងៃនេះអញ្ចឹងបានយើងស្គាល់ថាអូសន្តិភាពគឺសំខាន់ក្នុងការអភិវឌ្ឍអូខេហើយមួយទៀតឲ្យយើងស្គាល់អំពីតម្លៃនៃសាមគ្គីការសាមគ្គីគ្នាកុំឲ្យបាក់បែកផ្ទៃក្នុង Now, what does this day teaches us? តោះឥឡូវសូមទៅមើលតើថ្ងៃហ្នឹងថ្ងៃ7មករាហ្នឹងបង្រៀនពួកយើងអ្វីខ្លះ This day teaches young people to value peace, kindness, and working together. បង្រៀនពួកយើងឲ្យស្គាល់តម្លៃនៃសន្តិភាពឲ្យយើងចេះសាមគ្គីគ្នាខ្មែរសម្រាប់ខ្មែរដោយសារបាក់បែកផ្ទៃក្នុងបាក់បែកសាមគ្គីឲ្យមាន kindness ឲ្យមានសេចក្តីមេត្តាករុណាចិត្តល្អហើយ work together ឲ្យចេះធ្វើការរួមគ្នាកុំប្រឆាំងគ្នាអូខេ So that such tragedy will never happen again. ហើយបង្រៀនពួកយើងសូមឲ្យចងចាំថ្ងៃហ្នឹងសូមកុំឲ្យរបបនេះវិលមកកើតឡើងជាថ្មីម្ដងទៀតគឺរបបខ្មែរសម្រាប់ខ្មែរគ្នាឯងប្រល័យពូជសាសន៍នឹងឯងគ្រូជួយ Thank you very much. អ្នកបូរ៉ាស្ដាប់ចឹងបាទអរគុណច្រើនបងសូម thank you to teacher Emma